សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Bunthy Sharing ថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបថ្មីមួយដើម្បីធ្វើការចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាហើយមុននឹងធ្វើការចែករំលែកនៅចំណេះដឹងខ្លីៗខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងលើ Channel ខ្ញុំម្នាក់មួយមកដើម្បីទទួលបាននៅវីដេអូថ្មីៗខ្ញុំធ្វើការចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាហើយអានេះសម្រាប់តែចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាដែលគាត់អត់ទាន់បានដឹងរបៀបនៃការអាប់ឡូតរូបភាពឬក៏វីដេអូចូលទៅក្នុង Facebook profile របស់បងប្អូននឹងឲ្យវាមានលក្ខណៈច្បាស់ណាច្បាស់គេឲ្យឈ្មោះថា HD photo ឬក៏ HD video ធម្មតាបងប្អូនអាប់ឡូតបងប្អូនបានបើកមុខងាររបស់វាគឺវីដេអូរបស់យើងពេលយើងអាប់ឡូតឬក៏រូបភាពដែលយើងបានផុសវាអត់ច្បាស់ណាវាអត់ច្បាស់លក្ខណៈ HD អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកទៅបើកមុខងារក៏បើក option នៅក្នុង setting របស់ Facebook របស់បងប្អូនបាទតោះអញ្ចឹងយើងចូលទៅមើលការអនុវត្តរបស់គ្នាដំបូងបងប្អូនបើក Facebook profile បងប្អូនមកអូខេបាទបន្តមកទៀតបងប្អូននឹងឃើញចំណុចត្រេ3ខាងលើនេះហើយបន្ទាត់ត្រេ3នឹងចុចត្រង់នឹងមកហើយយើងជិះរកស្វែងរកពាក្យថា setting ណាណា setting and privacy តមកទៀតយើងជិះរកពាក្យថា settingហើយយើងស្វែងរកពាក្យថាបាទចាំតិចយើងនឹងឃើញពាក្យថា medium and contact អញ្ចឹងចុចលើមើលមកចឹងអ្វីដែលយើងត្រូវបើកមុខងារវាយើងគ្រាន់តែនេះឃើញនៅក្នុងនេះ Facebook របស់ខ្ញុំអត់ទាន់បានបើកមុខងារវាឃើញវាដាក់ upload photo HD ចឹងយើងបើកវាមួយមកអូខេចឹងអ្វីដែលយើងត្រូវធ្វើគឺយើងគ្រាន់តែបើកបើកឲ្យវាចេញពណ៌ខៀវទៅលើ upload photo HD ហើយនឹង upload video HD អញ្ចឹងរាល់ពេលដែលបងប្អូន upload រូបភាពឬក៏ upload video នៅក្នុង Facebook របស់យើងនឹងទទួលបានវីដេអូនិងរូបភាពលក្ខណៈ HD វាណា full គេថារូបភាពច្បាស់នៅលើវីដេអូឬក៏រូបភាពដែលយើងបានធ្វើការ upload អញ្ចឹងនៅក្នុងចំណុចនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងក្នុងការចែករំលែកទៅកាន់បងប្អូនអរគ្នាអំពី technique នៃការបើកមុខងារនៅក្នុង setting Facebook បងប្អូនដើម្បីធ្វើឲ្យរូបភាពឬក៏វីដេអូដែលយើងធ្វើការ upload ទៅទទួលបានលក្ខណៈ HD ណាចឹងសូមអរគុណសម្រាប់ការទស្សនាបើសិនជាមានចម្ងល់ពាក់ព័ន្ធនឹងវីដេអូសូមជួយ comment នៅខាងក្រោមវីដេអូហ្នឹងមកហើយខ្ញុំនឹងធ្វើការបកស្រាយចឹងអរគុណសម្រាប់ការទស្សនាសូមជួយ Subscribe នៅលើ Channel ខ្ញុំម្នាក់មួយផងអរគុណសូមជម្រាបលា